ក្រសួងសុខាភិបាលនៅថ្ងៃទី7ខែកក្កដាឆ្នាំ2024នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការមិនមានរកឃើញអ្នកឆ្លងកូវីដ -19 នោះទេខណៈអ្នកជាសះស្បើយ2នាក់សូមជម្រាបថាកិត្តិកម្មការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី7ខែកក្កដាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន 139,299 នាក់អ្នកជាសះស្បើយសរុបចំនួន136,233 នាក់ស្លាប់សរុបចំនួន3,056នាក់